ួចដូចបានឃើញនៅក្នុងរូបភាពហ្នឹងមួយដុំវាមាន4ដើមមួយដើមបាញ់បាន5ក្រម 1.1 អញ្ចឹងគឺសំឡេងគឺឮខ្លាំងគួរសមហើយប្រភេទនេះมันសម្រាប់ក្មេងលេងទេគឺសម្រាប់តែមនុស្ស3វ័យបើសិនជាចង់កាន់ហើយកាន់នៅឃ្លៀតពីមនុស្សហើយហាមប្រឡែងទោះបីជាយ៉ាងណាក៏ដោយឬក៏យើងចង់ហ្នឹងហើយអាចកាន់បានឬចង់ក៏បានដែរហ្នឹងហើយអរគុណគឺបាញ់ឃ្លៀតពីមនុស្សដើម្បីការពារសុខភាពហ្នឹងហើយអរគុណអ្នកនរគ្នា